បាទសួស្តីបងប្អូនទាំងគ្នា។វីដេអូមួយនេះផ្ញើជូនជាពិសេសជូនដល់បងប្អូនដែលចង់ធ្វើការសាងសង់ខុនដូហើយនៅ apartment ប៉ុន្តែស្ថិតនៅក្នុងស្ថានភាពបរិយាកាសបែបនេះគាត់កំពុងតែមិនដឹងថាគួរតែសាងសង់ដែរអត់ហើយបើសាងសង់នៅទីតាំងណាសាងសង់ហើយលក់ចេញអត់ជួលចេញអត់លក់ចេញជួលចេញនៅក្នុងតម្លៃប៉ុន្មានគាត់ដឹងហើយដូច្នេះម៉ោងនេះគឺជាឱកាសពិសេសបងប្អូនបានជួបជាមួយនឹងក្រុមហ៊ុនដែលមានជំនាញទៅលើវិស័យទាំងអស់នេះតែម្ដងក្រុមហ៊ុនកោះគេមិនត្រឹមតែជាក្រុមហ៊ុនម៉ៅការសាងសង់ទូទៅទេគាត់មានដើមកំណើតចេញពីក្រុមហ៊ុនអចលនទ្រព្យដែលគាត់ស្គាល់យ៉ាងច្បាស់អំពីទីផ្សារមួយនេះគាត់មានជំនាញតាំងពីការផ្ដល់ការប្រឹក្សាគូប្លង់ការសាងសង់បាទហើយជាពិសេសគាត់មានជំនាញតាំងពីការ check return on investment។ តើអ្វីទៅជា return on investment? ក្រុមហ៊ុនរបស់យើងមានជំនាញនិងបទពិសោធន៍ក្នុងការវិភាគ return on investment សម្រាប់អចលនទ្រព្យនៅកម្ពុជាយើងអាចជួយអតិថិជនក្នុងការវិភាគទីផ្សារយ៉ាងម៉ត់ចត់តើពេលណាទើបយើងបានទឹកប្រាក់ដែលចំណាយត្រឡប់មកវិញតើពេលណាទើបយើងបានចំណេញការបង្កើតផែនការវិនិយោគប្រកបដោយសុវត្ថិភាពដោយសារយើងយល់ដឹងអំពីដំណើរការចលនាទ្រព្យនៅកម្ពុជាជាក់ស្ដែងយើងអាចផ្ដល់ដំណោះស្រាយឲ្យអតិថិជនទទួលបាន return on investment ដែលល្អនិងបង្កើតប្រាក់ចំណេញប្រកបដោយទំនុកចិត្ត។ ដូច្នេះកោះគេគឺជាដៃគូដ៏ល្អរបស់លោកអ្នក។